បាទសូមជម្រាបសួរបងប្អូនទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ទី1សូមស្វាគមន៍ទី1នៅចិត្តនៅជាមួយចាំជួយលោកអ្នកឱកាសទទួលបានទំព័រ website ភ្លាមៗដែលឥតគិតថ្លៃសម្រាប់ទំព័រផ្ទាល់ខ្លួនស្ថាប័នជាតិនិងអន្តរជាតិអង្គការជាតិនិងអន្តរជាតិក្រុមហ៊ុននិងអាជីវកម្មនានាសូមលោកអ្នកចុចឈ្មោះឥឡូវនេះដើម្បីទទួលបាននៅទំព័រ website ឥឡូវនេះបាទដើម្បីទទួលបានទំព័រ website លោកអ្នកដាច់ខាតដំបូងបំផុតត្រូវតែចុះឈ្មោះជាសមាជិកហើយការចុះឈ្មោះជាសមាជិកគឺមិនមានការបង់ប្រាក់នោះទេបាទដើម្បីចុះឈ្មោះជាសមាជិករបស់ website ទី1គឺលោកអ្នកអាចចុះឈ្មោះបំពេញនៅប្រវត្តិរូបមួយចំនួនដែលមាននៅខាងឆ្វេងដៃរបស់ខ្ញុំនេះស្រាប់បាទដូច្នេះសូមអ្នកទាំងអស់គ្នាបំពេញនៅកូដនាមនិងនាមខ្លួនបាទឥឡូវខ្ញុំនឹងចាប់ផ្ដើមបំពេញនៅព័ត៌មានមួយចំនួនជូនបាទដែលជាព័ត៌មានផ្ទាល់ខ្លួនរបស់ខ្ញុំបាទសូមបញ្ចូលបាទកូដនាមគឺសេកបាទឈ្មោះរបស់ខ្ញុំគឺសុជាតិហើយខ្ញុំមានភាពប្រុសបាទបន្ទាប់មកគឺខ្ញុំបញ្ចូលអាសយដ្ឋានអ៊ីមែលដែលខ្ញុំប្រើប្រាស់សប្តាហ៍ថ្ងៃបាទតែប្រើប្រាស់ជាប្រចាំថ្ងៃផងដែរបន្ទាប់មកគឺខ្ញុំបញ្ចូលនៅព័ត៌មានរបស់អ៊ីមែលរបស់ខ្ញុំភាសាទៀតដើម្បីបញ្ជាក់ថាអ៊ីមែលនេះគឺជាអ៊ីមែលដែលខ្ញុំវាយនេះគឺมันមានបញ្ហាបន្ទាប់មកគឺខ្ញុំត្រូវជ្រើសរើសឈ្មោះទំព័ររបស់ខ្ញុំដោយដែលបានបញ្ជាក់នៅក្នុងกระดาษពណ៌លឿងនេះដែលបានបង្ហាញនេះគឺត្រូវតែជាអក្សរឡាតាំងបាទมันមានដកឃ្លាត្រូវតែជាអក្សរតូចទាំងអស់មិនចាំបាច់បន្ថែម www.t1.com มันអនុញ្ញាតឲ្យមានសញ្ញាមួយចំនួនដូចជាឧទាន ads សញ្ញាទ្រង់ជ្រូកដុល្លារភាគរយឬក៏អ្វីៗផ្សេងៗទៀតនោះទេបាទហើយឈ្មោះទំព័ររបស់អ្នកអាចដាក់ជាខ្មែរទី1 សេកដតសុជាតិខ្មែរត្រេញូឧទាហរណ៍សិនចឹងបាទហើយបើសិនជាអ្នកទាំងអស់គ្នាដាក់ទំព័រថាជាភាសាខ្មែរនោះទំព័ររបស់អ្នកនឹងស្ថិតនៅក្នុងអាសយដ្ឋាន www.t1.com បាទហើយ / ខ្មែរតែម្ដងបាទឥឡូវនេះគឺខ្ញុំនឹងដាក់ឈ្មោះមួយដែលមានឈ្មោះថាsage បាទ សុជាតិបាទបន្ទាប់មកគឺខ្ញុំបញ្ចូលនៅលេខកូដសម្ងាត់របស់ខ្ញុំទៅក្នុងប្រព័ន្ធបាទសុំទោសបាទបន្ទាប់មកគឺមុននឹងខ្ញុំសូមបញ្ជាក់លោកអ្នកផងដែរមុននឹងធ្វើការចុះឈ្មោះលោកអ្នកគួរតែសិក្សាអំពីលក្ខខណ្ឌនៃការចុះឈ្មោះហើយនឹងការទទួលខុសត្រូវជាមុនសិនមុននឹងចាប់ផ្ដើមធ្វើការចុះឈ្មោះបើសិនជាលោកអ្នកបានអានណានៅលក្ខខណ្ឌចុះឈ្មោះនិងការទទួលខុសត្រូវរួចហើយគឺសូមឲ្យគោរពតាមពីព្រោះមានលក្ខខណ្ឌមួយចំនួនមិនអនុញ្ញាតឲ្យលោកអ្នកធ្វើការបញ្ចូលទៅដោយងាយៗនោះទេបាទដូច្នេះពេលដែលបំពេញរួចហើយសូមលោកអ្នកចុចទៅលើប៊ូតុងចុះឈ្មោះបាទនៅពេលដែលយើងចុចលើប៊ូតុងចុះឈ្មោះពេលនោះយើងនឹងឃើញព័ត៌មានបញ្ជាក់ថាទិន្នន័យរបស់យើងគឺបានសម្រេចសូមចូលទៅកាន់អ៊ីមែលរបស់អ្នកដើម្បី activate ឈ្មោះរបស់អ្នកបាទដូច្នេះសូមលោកអ្នកអាចចូលទៅកាន់អ៊ីមែលរបស់អ្នកហើយសូមអរគុណសម្រាប់ការតាមដានរហូតដល់ត្រឹមនេះហើយសូមរងចាំនឹងអនុវត្តនៅការ check អ៊ីមែលបន្តទៀតហើយខ្ញុំនឹងបង្ហាញនៅបន្តគ្នាបាទសូមអរគុណជំរាបលាបាទ